បាទសូមស្វាគមន៍លោកអ្នកមកកាន់ការផ្សាយព័ត៌មានក្នុងប្រទេសនៅវគ្គទី2ជាបន្តនៅវគ្គនេះក៏យើងនឹងបន្តដំណើរឆ្ងាយពីបញ្ហាកូវីដ-19នៅកម្ពុជាដែរដោយផ្សារច្បាប់អំពើនៅតែបន្តផ្សព្វផ្សាយបើអំពីវិធានការនៅក្នុងការការពារទប់ស្កាត់កូវីដ-19ជូនទៅដល់ប្រជាពលរដ្ឋទាំងអាជីវករឲ្យមានការប្រុងប្រយ័ត្នបន្ថែមទៀតជាពិសេសនៅក្នុងផ្សារច្បាប់អំពើក៏បានរៀបចំដាក់ដូចជាម៉ាស៊ីនសម្រាប់វាស់កម្ដៅការប្រើ
ែលធ្វើប្រហែលដូចនេះតាំងពីមានការផ្ទុះជំងឺ COVID-19 ចូលទៅកាន់សហគមន៍កន្លងមកហើយលោកក៏បានសំណូមពរនិងទទូចឲ្យក្រុមអាជីវករនិងប្រជាពលរដ្ឋដែលអញ្ជើញមកផ្សារច្បាប់អំពើទាំងអស់ចូលរួមគ្រប់នៅការអនុវត្តវិធានការឲ្យបានខ្ជាប់ខ្ជួនដើម្បីទប់ស្កាត់ COVID-19 នៅកម្ពុជាយើងបានដាក់អកលហើយយើងថែមទាំងម៉ាស៊ីនស្វ័យប្រវត្តិដើម្បីឲ្យគាត់ចូលមកគឺគាត់មានការវាស់កម្ដៅផងបានទាំងអកលផងពេលក្នុងពេលតែមួយនេះនេះគឺជាអំដៅរបស់សាលារៀននេះបំពេញដែលបានផ្ដល់មកតាមគ្រប់ផ្សារទាំងអស់ទាំង25អញ្ចឹងយើងបានម៉ាស៊ីននេះហើយយើងចុះអនុវត្តដើម្បីណែនាំដល់ពួកគាត់ហើយនឹងមួយទៀតគឺយើងឲ្យគាត់ចុះបង្ហាត់បង្រៀនគាត់ផងពីប៉ុនបងប្អូនមួយចំនួនគាត់អត់ទាន់យល់កម្មវិធី QR code ដែលក្រសួងសុខាភិបាលបានដាក់មកគាត់អញ្ចឹងយើងទាមទារឲ្យខាងបុគ្គលិកយើងដែលចេះនិងយើងបង្រៀនទៅដល់ទីតាំងគោលដៅមួយមួយបើមានបងប្អូនណាគាត់វ័យដែលគាត់អាចចេះប្រព័ន្ធអេឡិចត្រូនិកនេះគឺយើងឲ្យគាត់ជួយបង្រៀនបន្តគ្នាដើម្បីឲ្យបងប្អូនដែលចេញចូលក្នុងផ្សារនេះគាត់បានយល់និងចេះព្រោះប្រព័ន្ធ QR code នេះសំខាន់ណាស់ណាគាត់ scan ក្រសួងសុខាភិបាលអាចតាមដានសុខភាពគាត់បើសិនជាគាត់មានឆ្លងវីរុសគាត់ទៅទីកន្លែងផ្សេងគាត់អញ្ចឹងក្រសួងសុខាភិបាលគាត់អាចដឹងថាគាត់ចេញពីកន្លែងណាទៅកន្លែងណាដើម្បីតាមដានស្រាវជ្រាវរកប្រភពនៃការចម្លងសម្រាប់ម៉ាស៊ីនបាញ់ទឹកអាកុលនិងកម្ដៅវោះដោយស្វ័យប្រវត្តិដែលដាក់ឲ្យប្រើប្រាស់នៅពេលនេះគឺបានមកពីសាលារាជធានីភ្នំពេញនឹងការទិញផ្ទាល់របស់ផ្សារដើម្បីប្រើប្រាស់ជាប្រចាំចំពោះម៉ាស៊ីននេះផ្សារក៏នឹងគ្រោងទិញបន្ថែមទៀតដែរបច្ចុប្បន្នរាជរដ្ឋាភិបាលកំពុងយកចិត្តទុកដាក់ជាខ្លាំងក្នុងការដោះស្រាយនិងទប់ស្កាត់ប្រតិកម្មសហគមន៍20កុម្ភៈដែលជាការឆ្លងជំងឺ COVID-19 ចូលទៅកាន់សហគមន៍ជាលើកទី3គួរឲ្យព្រួយបារម្ភព្រោះមានការរកឃើញនៅអ្នកពាក់ព័ន្ធមួយចំនួនទៀតជារៀងរាល់ថ្ងៃក្នុងស្ថានភាពនេះរាជរដ្ឋាភិបាលកំពុងពន្លឿនការចាក់វ៉ាក់សាំងបង្ការ COVID-19 ផងដែរដោយការចាក់វ៉ាក់សាំងនេះធ្វើឡើងនៅទីតាំង25ខេត្តក្រុងសម្រាប់ការចាក់វ៉ាក់សាំង Sinopharm ចំពោះក្រុមគោដៅនៅថ្ងៃនេះដែរក្រសួងសុខាភិបាលក៏អនុញ្ញាតឲ្យប្រជាពលរដ្ឋកម្ពុជាគ្រប់រូបដែលមានអាយុចាប់ពី60ឆ្នាំឡើងទៅរស់នៅភ្នំពេញខេត្តកណ្ដាលនិងព្រះសីហនុអាចទទួលបាននៅវ៉ាក់សាំង AstraZeneca ក្រោមគោលការណ៍ស្ម័គ្រចិត្តផងដែរ។